បាទអរុនជំរាបសួរបាទសូមស្វាគមន៍មកកាន់ជប់ការនៅខេត្តត្បូងឃ្មុំបាទនេះផងដែរគឺជាដំណើរកម្សាន្តមួយឬក៏បងប្អូនអាចហៅថាជា farm tour ហើយថ្ងៃនេះដែរគឺខ្ញុំបាទនេះបានធ្វើដំណើរទៅស្រុកកំណើតហើយទំនេរក៏បានឆ្លៀតពេលថតចំការអាមេរិកខាងក្រោយផ្ទះបន្តិចបាទហើយចំការអាមេរិកនេះមិនមែនរបស់ខ្ញុំទេសូមបញ្ជាក់ណាគឺជាចំការរបស់របស់ខ្ញុំគឺនៅខាងក្រោយផ្ទះបាទហើយខ្ញុំក៏ឆ្លៀតពេលថតកំសាន្តលេងក្រោយពីទំនេរអញ្ចឹងណាហើយនេះខ្ញុំក៏ធ្វើដំណើរទៅផ្ទះទៅចំការខាងក្រោយហើយមកដល់ទីនេះគឺបានមកដល់ចំការតរេនរបស់ប៉ាខ្ញុំហើយបាទឃើញថាចំការផ្លែច្រើនតរេនផ្លែច្រើនបាទឆ្នាំនេះហើយតរេននេះគឺមិនមែនតែចំការប៉ាខ្ញុំដែរតែផ្លែច្រើនឆ្នាំនេះព្រោះចំការអ្នកដតីផ្សេងៗក៏គាត់មានផ្លែច្រើនផ្កាយច្រើនដែរហើយនេះគឺកន្លង2ខែបន្ទាប់មកហើយខ្ញុំដាក់វីដេអូផ្សេងមួយទៀតដែលកន្លងពី2ខែមុនគឺមានតរេនផ្កាហើយឬក៏បងប្អូនអាចទៅមើលនៅក្នុងវីដេអូមួយទៀតខ្ញុំដាក់ description ខាងក្រោមហើយនេះឃើញបងប្អូនតរេននេះដែរគឺជាតរេនផ្កាចុងក្រោយហើយផ្លែក្រោយគេបាទផ្លែមុនមិញគឺតរេនធំហ្នឹងហើយបន្ទាប់មកគឺតរេនតូចកាលពីមុនហ្នឹងគឺឥឡូវចាប់ផ្ដើមក្តាប់ហើយបាទហើយប៉ុនក៏ជើខ្លះប៉ុនក៏ណៃខ្លះបាទតរេននេះគឺរយៈពេល2ខែបន្ទាប់ពីផ្កាបាទបន្ទាប់ពីផ្កាមកឥឡូវចេញក្តាប់ប៉ុណ្្នឹងហើយបញ្ជាក់បងប្អូនមួយទៀតគឺតរេននេះគឺស្ថិតនៅក្នុងខេត្តត្បូងឃ្មុំស្រុកមេមត់បាទនេះបងប្អូនមើលទៅខាងលើក៏ផ្កាក៏ផ្លែច្រើនមែនទែនបាទហើយតរេននេះយើងអត់ទាន់បានតែងក្តាប់ទៅរួចរាល់ទេគាត់ថាវាទៅតែចាប់ផ្ដើមធំអញ្ចឹងណាហ្នឹងហើយទៅចាប់ផ្ដើមធំអញ្ចឹងក៏ខ្ញុំឬក៏ប៉ាខ្ញុំក៏បានទួនរីកតែងក្តាប់ឲ្យបានស្អាតបាទទេបាទគាត់ថានៅផ្លែច្រើនអញ្ចឹងអាចតែមានជ្រុះខ្លះទៅមុខទៀតហ្នឹងណាវាតាមពេលវេលាដែលទៅជ្រុះអញ្ចឹងហើយនេះបងប្អូនឃើញទេផ្លែច្រើនណាបងប្អូនគាត់តែឃើញក៏សប្បាយចិត្តដែរបាទហើយខ្ញុំរៀងបង្វិលកាមេរ៉ាខាងលើបន្តិចហើយសង្កេតថាបងប្អូនមិនជាអ្វីបាទហើយនេះតរេនជ្រុះដូចខ្ញុំនិយាយមិញហ្នឹងគឺវាមានជ្រុះអញ្ចឹងណាបងប្អូនសូម្បីតែធំក៏ដោយផ្លែធំក៏ដោយក៏នៅតែជ្រុះដែរបាទវាអត់ទៀងបងប្អូនតរេននេះគឺវាអត់ទៀងទេតែការថែទាំរបស់យើងអត់ដល់គឺវាអញ្ចឹងឯងគ្រប់ជាការទាំងអស់សូម្បីតែអ្នកបច្ចេកទេសក៏នៅតែមានជ្រុះយ៉ាងដែរអ្នកបច្ចេកទេសប៉ុណ្ណាក៏ដោយតរេនក៏នៅតែមានជ្រុះដែរគាត់ថាវាតូចហើយនឹងធំតែប៉ុណ្ណឹងតែបើយើងមានថ្នាំបាញ់ហើយកាន់ផ្លែអញ្ចឹងវាអាចកាន់ខ្លះដែរវាមិនអត់ទេហើយជ្រុះក៏មានជ្រុះយ៉ាងដែរហើយបន្ទាប់មកនេះបងប្អូនសាម៉ាវបាទសាម៉ាវក្រោយផ្ទះរបស់ប៉ាគាត់ដាំជាមួយតរេនហ្នឹងបាទហើយបញ្ជាក់តរេនគឺមិនមែនដាំលក់អីទេគាត់ថាយើងដាំហូបផ្លែអញ្ចឹងឯងបាទនេះសាម៉ាវបងប្អូនសាម៉ាវវាទៅតែក្តឹបបាទបងប្អូនឃើញទេស្រស់ស្អាតមែនទែនទាំងដើមទាំងផ្លែដោយសារតែមេឃទៅភ្លៀងថ្មីបងប្អូនហ្នឹងហើយមេឃទៅភ្លៀងថ្មីអញ្ចឹងទៅវាពណ៌វាស្រស់ឆើតឆាយអញ្ចឹងណាបៃតងខៀវស្ងាត់ស្រស់បំប្រងបាទហើយខ្ញុំក៏ឆ្លៀតពេលថតលេងអញ្ចឹងទៅព្រោះយើងងាយបានទៅស្រុកយូរអញ្ចឹងទៅស្រុកម្ដងខ្ញុំក៏ឆ្លៀតថតខ្លះឲ្យបងប្អូនមើលបាទបងប្អូនឃើញមានអារម្មណ៍យ៉ាងម៉េចដែរសាម៉ាវនៅពេលដែលមិនតុនគឺពីពណ៌អញ្ចឹងហ្នឹងហើយគឺពណ៌បែបហ្នឹងឯងហើយនេះខ្ញុំក៏បានដាក់កាមេរ៉ាថតវីដេអូខាងលើបន្ទាប់អញ្ចឹងណាឃើញថាស្អាតមែនទែនពណ៌ស្រស់ខ្ញុំពេលដែលឃើញអញ្ចឹងខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយបងប្អូនអ្នកដែលនៅទីក្រុងឃើញតែអាគារមានអារម្មណ៍ថាធុញថប់ពេលខ្លះណា stress នឹងការងារអញ្ចឹងទៅពេលយើងបានទៅស្រុកស្រែម្ដងទៅឃើញដើមឈើឃើញផ្លែឈើស្រស់បំព្រងអញ្ចឹងទៅស្អាតមានអារម្មណ៍ស្រស់ស្រាយបងប្អូនវាស្រឡះភ្នែកបាទនេះគឺប្រជាធនបទទេឥឡូវយើងវិលមកវិញបងប្អូនឃើញអត់សាម៉ាវឆ្នាំក៏ផ្លែគូសំដែរបាទផ្លែគូសំដោយសារតែឆ្នាំនេះដូចមេឃរាំងត្រជាក់ជាងរដងអញ្ចឹងណាវារាំងឆ្នាំរដងរាំងក្តៅខ្លាំងហើយឆ្នាំនេះវារាំងត្រជាក់បានយូរអញ្ចឹងទៅតរេនក៏ដោយសាម៉ាវក៏ដោយផ្លែឈើផ្សេងក៏ដោយក៏វាផ្លែច្រើនវាកាន់ក្តាប់បានច្រើនបាទនេះបងប្អូនឃើញអត់ល្មមមកយើងហូបលក្ខណៈក្រុមគ្រួសារអញ្ចឹងណាយើងអត់ទិញគេហ្នឹងហើយយើងអត់ទិញគេតែបើយើងអត់ដាំទេអានឹងយើងទិញគេតែបើយើងដាំទៅយើងបានផ្លែឈើហូបខ្លួនឯងខ្លះយើងនៅសល់លុយ ภาษายังติงเกได้ใ
ហើយឥឡូវមកដល់ terrain នេះបងប្អូនឃើញអត់ក្តឹបអានេះពូជម៉ៅសាំងខេងបងប្អូនឃើញពូជម៉ៅសាំងខេងវាផ្លែរាងមូលតូចតូចកាឡាក៏វារាងតូចតូចដែរហើយផ្លែវាល្អល្អបើពូជបានថងវាធំធំយ៉ាងហ្នឹងហើយកាឡាក៏ធំហើយស្លឹកក៏វារាងធំដែរបើពូជមូសាំងខេងនេះវាស្លឹកល្អិតបាទនេះបងប្អូនឃើញអត់នេះមូសាំងខេងដើមវាតូចតូចយ៉ាងស្លឹកក៏វាតូចតូចដែរបាទស្លឹកវាតូចតូចនេះបាទខ្ញុំឥឡូវខ្ញុំស៊ូមឲ្យចិត្តខ្ញុំដើរឲ្យចិត្តហ្មងឲ្យបងប្អូនមើលឃើញនៅពូជម៉ូសាំងខេងវាយ៉ាងម៉េចបងប្អូនឃើញអត់នេះស្អាតចឹងវាផ្លែទាំងស្លាស់តូចតូចមូលវាល្អបងប្អូនយើងមើលទៅវាល្អផ្លែវាស្លូនស្អាតពូជម៉ូសាំងខេងបាទអ្នកដាំតរេនគាត់ដឹងគាត់យល់ពូជម៉ូសាំងខេងវាយ៉ាងម៉េចហើយប្រភេទមិនថងឬក៏រី6វាយ៉ាងម៉េចវាខុសគ្នារី6វាផ្លែធំដែរមានផ្លែតូចប៉ុន្តែស្លឹកក៏ដូចគ្នាតូចដូចគ្នាបាទហើយផ្លែវាខុសគ្នាអានឹងរី6នឹងពពុះម៉ូសាំងខេងបងប្អូននេះបងប្អូនពូជហ្នឹងគឺបែបហ្នឹងឯងបងប្អូនមើលទៅបាទខ្ញុំថតចិត្តឲ្យបងប្អូនមើលហ្មងណាទាំងដើមហើយនឹងស្លឹកក៏ដូចជាផ្លែផងដែរបាទនេះផ្លែវាស្អាតមែនទេបងប្អូនមើលទៅចិត្តទៅវាបានស្អាតស្លាផ្នែកណាមើលទៅគួរឲ្យខ្នាញ់មនុស្សយើងហៅថាគួរឲ្យខ្នាញ់ផ្លែហ្នឹងណាហើយខាងលើដើមវាដូចខ្ញុំថាគឺដើមស្លឹកវាតូចរាងកតែងតូចមូលផ្លែវាគឺចឹងដែរបើតែមើលជាក់ស្ដែងមិនដឹងថាវាយ៉ាងម៉េចបងប្អូនខ្ញុំប្រើឲ្យពិបាកបន្តិចឃើញអត់បងប្អូនឃើញទេខ្ញុំព្យាយាមថតចិត្តចឹងណាព្រោះបងប្អូនបានមើលបានមើលទៅមើលហើយផ្លែយ៉ាងម៉េចតែបើបានទៅផ្ទាល់បងប្អូនមិនសប្បាយមើលសប្បាយចិត្តបងប្អូនឃើញអត់នេះផ្លែវាហើយនេះពូជបានថងបាទឥឡូវមកដល់នេះគឺពូជបានថងហើយត្រេននេះដែរគឺចេះបងប្អូនត្រេននេះប៉ែក៏ដល់3ឆ្នាំទេពី2ឆ្នាំគឺផ្លែហ្មងហើយផ្លែតាមពីដើមប៉ិនមេជើងអាចតែធំជាងមេជើងបន្តិចផ្លែដាំហើយផ្លែដូចលឿនជាងគេដើមតូចជាងគេបងប្អូននេះពូជបានថងបងប្អូនផាយពិបាកមើលតិចវាពូជបានថងផ្លែបានថងហើយនឹងផ្លែរី6ហើយនឹងផ្លែម៉ូសាំងខេងព្រោះណាតូចរងពិបាកមើលតិចទៅផ្ទាល់មិនដឹងហើយដើមនេះគឺ3ឆ្នាំជាងហើយវាផ្លែ3ឆ្នាំហើយបាទដើមហ្នឹងតូចជាងគេហើយផ្លែ3ឆ្នាំហើយផ្លែតាមវានៅតូចហើយផ្លែខ្ញុំរត់ទៅដូចបាន6 7ដែរ6 7នេះយើងអត់ទាន់បេះចេញខ្លះទេយើងຕົកសិនដោយសារវានៅសល់ប៉ុណ្ណឹងយកយើងຕົកច្រើនបាទនេះបងប្អូនមើលខ្ញុំថតតិចឲ្យបងប្អូនមើលចឹងណាបាទទៅបានទៅលើក្រោយម្ដងទៀតខ្ញុំអាចនឹងថតព្យាយាមថតឲ្យបងប្អូនមើលទៀតហើយនេះមនុស្សបាទខ្ញុំដើរនៅក្រោយទៀនឃើញដំណាំច្រើនមុខដំណាំយើងហូបផ្លែចឹងណាគឺមានទាំងមនុស្សហើយមានទាំងត្រេនមានទាំងសាម៉ាវមានទាំងមកខុតទៀតបាទមកខុតតិចខ្ញុំថតមកខុតឲ្យបងប្អូនមើលហើយនេះម្រេចបាទម្រេចបងម្រេចប៉ាក៏ដាំឲ្យផ្ទះម្រេចងាប់អស់ហើយបងប្អូនតាមពិតទៅកន្លែងហ្នឹងដំបូងឡើយគាត់ដាំម្រេចជាសំការម្រេចបាទប៉ុន្តែយូរទៅម្រេចវាងាប់អស់បងប្អូនយើងថាតោមិនដល់ឬក៏វាក្អោបពេកយើងថាដិតដល់ចឹងណាដោយសារតែយើងចាក់ទឹកវាអត់គ្រប់គ្រាន់នេះឥឡូវនេះម្រេចយើងអូឆាម្រេចខ្ចីបងប្អូនឆាម្រេចខ្ចីជាមួយមឹកអស់ទោះឆ្ងាញ់ខ្ញុំចូលចិត្តតែបងប្អូនចូលចិត្តដូចខ្ញុំអត់ប៉ុន្តែម្រេចនេះគឺនេះហើយម្រេចនេះគឺចាស់ហើយអញ្ចឹងវាអាចจะពិបាកឆាទេព្រោះគេឆាទៅតាមហាងតាមភោជនីយដ្ឋានអីហ្នឹងគឺគេចឹងគេឆាតែពេលខ្ចីឆាម្រេចខ្ចីហើយម្រេចនេះវាđangចាស់ហើយតែនៅតែឆ្ងាញ់បងប្អូនម្រេចហ្នឹងនៅតែឆ្ងាញ់ចឹងនេះតាមតែខ្ញុំដឹងខ្លះថាជាអាចពូជនេះគឺហៅពូជម៉ាឡេបាទពូជម៉ាឡេបាទហើយនេះដល់មកខុតប៉ាគាត់ដាំដូចជា2ឆ្នាំ3ឆ្នាំអត់ទាន់ផ្លែទេបងប្អូនម្រេចមកខុតនេះយូរណាស់បងប្អូនប៉ុន្តែសរសើរវាដែរប្រភេទកូនមកខុតហ្នឹងគឺវាធន់នឹងជំងឺបងប្អូនយើងដាំមកខុតវាអត់ពិបាកងាយថែទាំដូចតរ៉េនទេបើតរ៉េនគឺពិបាកណាស់ចំណាយពេលចំណាយលុយច្រើនថែទាំតែផ្លែវាក៏ថ្លៃបាទនឹងតរ៉េនណាហើយចំពោះមកខុត
តែបងប្អូនខុតវាងាយវាធន់នឹងកម្ដៅហើយអត់សូវមានជំងឺទេតែយូរឆ្នាំវាយូរឆ្នាំជាងតរ៉េនសម្រាប់តែបានផលគឺប្រើពេលយ៉ាងយូរជាងតរ៉េនអាចលើសពីឧទាហរណ៍តរ៉េន3ឆ្នាំឬក៏4ឆ្នាំទេមកខុតអាច4ឆ្នាំទៅ5ឆ្នាំហ្នឹងទៅវាយូរបន្តិចហើយប៉ែដាំ3ឆ្នាំអត់ទាន់បានផ្លែអីទេឃើញអត់ហើយអានេះតរ៉េនបងស្រីម្នាក់នៅចិត្តផ្ទះខ្ញុំទៅទិញកាហ្វេផ្ទះគាត់ទៅឃើញតរ៉េនហ្នឹងវាល្អពេកសំទុះឃើញតែមកគាត់វាល្អពេកហើយគាត់ដាំច្រើនឆ្នាំតាមដឹងអាចលើពី10ឆ្នាំតរ៉េនហ្នឹងមកខុតហ្នឹងសំទុះវាជាប់មាត់ឲ្យតរ៉េនរហូតហើយមកខុតរបស់គាត់ផ្លែច្រើនមែនតើបងប្អូនយើងមើលពីចង្អាដឹងឯងបាទគាត់ទៅចូលទៅចិត្តហើយខ្ញុំទៅទិញកាហ្វេកន្លែងគាត់ហ្នឹងគឺខ្ញុំសុំគាត់ថតចឹងទៅសួរគាត់ទៅតរ៉េនមកខុតនេះនៅតរ៉េនទៅមាត់ក្បត់ចិត្តយ៉ាងមែនគាត់នេះគឺគាត់តាមយូរហើយមើលពីចង្អាដឹងទេបាទតែមើលចិត្តមិនដឹងថាវាផ្លែច្រើនហើយខ្ញុំមានតែប៉ុណ្្នឹងវីដេអូនេះហើយអរគុណសម្រាប់បងប្អូនដែលមើលវីដេអូមួយនេះបាទអរគុណបាយបាយ